ចំណាយកិច្ចការដែរសម្រាប់បងប្អូនទាំងគ្នាគឺគេឲ្យបងប្អូនចូលបង្កើតល្បះដោយប្រើគុណនាមចំនួនរាប់និងគុណនាមចំនួនរៀបខាងក្រោមឲ្យបានត្រឹមត្រូវបាទអញ្ចឹងគុណនាមដែលកូនត្រូវតែងគឺមាន1 2 3 4 5ពាក្យដែលជាគុណនាមអញ្ចឹងកូនតែងជាល្បះបាទអញ្ចឹងគឺបាទទី1នេះជាល្បះដែលគ្រូតែងឲ្យកូនទាំងគ្នាមើលណាបាទអញ្ចឹងទី1គឺខ្ញុំមានបងប្អូន3នាក់បាទ3នេះជាគុណនាមចំនួនរាប់បាទទី10ផ្ទះរបស់ពូខ្ញុំស្ថិតនៅជាន់ទី10អញ្ចឹងពាក្យទី10នេះគឺជាគុណនាមចំនួនរៀបបាទលេខ4បងអូនខ្ញុំរៀនបានចំណុចថ្នាក់លេខ4បាទលេខ4នេះគឺជាគុណនាមចំនួនបាទចំនួនរៀបដែរណាបាទជាន់ទី2បាទតាគេទៅមកទៀតសុខារៀននៅជាន់ទី2បាទមួយទៀតគឺម៉ោង1បាទម៉ោង1ឧទាហរណ៍ណាដូចខ្ញុំតែងឲ្យកូនមើលខ្ញុំបើករៀននៅម៉ោង1បាទអញ្ចឹងគ្រូសង្ឃឹមថាបងប្អូនទាំងគ្នាបាទធ្វើកិច្ចការនេះបានត្រឹមត្រូវបាទឥឡូវយើងចូលដល់ការរំលឹករៀនបន្តិចមុននឹងចូលដល់មេរៀនថ្មីបាទអញ្ចឹងការរំលឹករៀនរបស់គ្រូគឺមានសំណួរ2សំណួរទី1សួរថាដូចម្ដេចដែលហៅថាគុណនាមចំនួនរៀបនិងទី2ដូចម្ដេចដែលហៅថាគុណនាមចំនួនរាប់បាទអញ្ចឹងសូមកូនចូលរួមឆ្លើយទាំងអស់គ្នាណាបាទគឺទុកពេលឲ្យឆ្លើយមួយផ្លែបាទតើអញ្ចឹងកូនអាចឆ្លើយបានហើយបាទអញ្ចឹងគុណនាមចំនួនរៀបបាទគឺជាគុណនាមដែលប្រាប់នៅចំនួនមនុស្សវត្ថុសត្វដែលគេសំទោសនោះចំនួនរាប់បាទសំទោសនេះគឺចំនួនរាប់មុនបាទគុណនាមចំនួនរាប់បាទគុណនាមចំនួនរាប់គឺជាគុណនាមដែលប្រាប់ឈ្មោះមនុស្សវត្ថុសត្វដែលគេរាប់បាទដូចខ1 2 3 4អីចឹងមកបាទផ្នែកទី2គឺគុណនាមចំនួនរៀបបាទគុណនាមចំនួនរៀបគឺជាគុណនាមដែលប្រាប់ទីលំដាប់ជាន់ថ្នាក់បាទដែលគេបានរៀបបាទឧទាហរណ៍ជាន់ទី1ជាន់ទី2ណាថ្នាក់ទី1ថ្នាក់ទី2ឬក៏លេខ1លេខ2រៀនបានលេខ1រៀនបានលេខ2រៀនបានលេខ3លេខ4បាទអញ្ចឹងនេះជាការរំលឹកមេរៀនទៅលើមេរៀនចាស់របស់យើងបាទអញ្ចឹងយើងចូលដល់មេរៀនថ្មីដែលទៅសិក្សាថ្ងៃនេះជាមួយនឹងលោកគ្រូបាទអញ្ចឹងមុននឹងចូលដល់មេរៀនថ្មីបាទtôiចង់សួរសំណួរទៅកាន់បងប្អូនថាតើអ្នកដែលមានអាយុច្រើនជាងបងណាអ្នកដែលមានច្រើនជាងបងមិនច្រើនប្រហែលច្រើនជាង1ឆ្នាំឬ2ឆ្នាំច្រើនខែអីចឹងទៅណាបើវាច្រើនជាងនឹងក៏បានដែរដែលជាសាច់ឈាមរបស់យើងហៅថាបងប្អូនប្រកាសរបស់យើងណាយើងហៅថាអីដែរបាទចម្លើយយើងហៅថាបងស្រីកូនបាទបងអាចមានបងប្រុសអាចមានបងស្រីបាទចឹងថ្ងៃនេះអូននឹងបានណាសិក្សាទៅលើមេរៀនអំណាចដែលតេតិននឹងបងប្រុសបាទអញ្ចឹងនេះជាមេរៀនថ្មីដែលបងប្អូនត្រូវរៀនបាទគឺសូមចូលរួមអានជាមួយលោកគ្រូណាបាទភាសាខ្មែរទំព័រទី13ខ្មែរ page 13មេរៀនទី1អ្នកមានគុណតបាទ lesson 1 parents បាទអំណាចរឿងបងប្រុស reading the story of a brother បាទចឹងកូនបានអានដូចហើយឥឡូវគឺសួរសំណួរកាន់កូនបន្តទៀតបាទនៅពេលដែលកូនមានបងប្រុសដែលកូនដឹងទេថាតើបងប្រុសរបស់បងហ្នឹងបានធ្វើអីខ្លះចំពោះបងឬក៏មានទឹកចិត្តយ៉ាងម៉េចខ្លះចំពោះបងបាទសូមគិតបន្តិចឲ្យឆ្លើយណាតើបងប្រុសហ្នឹងគាត់មានទឹកចិត្តធ្វើអីមិនខ្លះចំពោះបងឬគាត់ធ្វើអីខ្លះជាមួយនឹងបងប្អូនហើយណាកូនអូខេតើអញ្ចឹងចម្លើយបងប្រុសគឺគាត់មានទឹកចិត្តស្រឡាញ់បងប្អូនទាំងអស់គ្នាមិនថាបងប្អូនប្រុសមិនថាបងប្អូនស្រីទេហើយការងារដែលគាត់ធ្វើបាទគឺជួយមើលថែនិងការពារកុំឲ្យបងប្អូនមានបញ្ហាផ្សេងនៅពេលដែលឪពុកម្ដាយមិននៅបាទអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាទៅលើមេរៀនដែលតេតិនទៅនឹងបងប្រុសបាទអូខេចឹងយើងសិក្សាទៅលើចំណងជើងរួចហើយឥឡូវសូមកូនអរគ្នាយកសៀវភៅពុំឡើងដើម្បីណាសិក្សាទៅលើរូបភាពជាមុនសិនណាតើរូបភាពនៅក្នុងមេរៀននេះគឺនិយាយអីណាចឹងកូនបើកទំព័រទី13នេះតែក្នុងនេះទី13បាទអូខេបើកហើយចឹងទំព័រទី13នេះគឺសិក្សាទៅលើរឿងបងប្រុសចឹងកូនមើលទៅលើរូបភាពរបស់យើងណា
bạn không sập hơi bà con đấy cũng khi bà dừng đáp ôn cái bông khơi cái bông vừa vậy bà con đấy bà cứ khơi cái bông tay từng chân sắt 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 đây con sắt chiều bà chân lúc khiêm nít ta kinh đi bia vậy bà đồng thời đấy cứ điệu đi ca từng chấm sạch này ca từng chấm sạch bà chân lúc khiêm dương nít cái ca từng chấm sạch bà cứ nên ăn chấm sạch con lần đó bà cứ chia bó bọc bọc không rừng này không còn nào này chắc con chọn đau tha rừng năng biên đặt này ở mấy riêng bên biển của bà vậy là để con mình trốn lấy sống cốn đấy phương nàng nhát để nó nghỉ đấy bà phương nàng nhát ta con phương của ấy con cứ đọc bay đó bị bạc đại con mình rồi này đấy bà đứa con bị bạc bà con xong con ở với cả xoay ra một lần đấy để bà ra nó nghỉ ok ta tránh con rồi bạn cười ngay đấy và lấy cái miệng miệng một chùm đốn đấy là chỉ việc bị bạn không ăn được bọt đấy đang bay ở cốn ban sắc ra từ đó liền bạn chắc việc bị bạn lên đây thì mình đấy và việc bị bạn đây mình không ăn được bọt tầm nào của chứ và thì mỗi cứ việc tháng cháy thả và cái than mình thầm mình tốt và mình chạm bằng đố giả cố trừng trần đấy mà mang trừng chín nó nát trừng trần và đấy lần tía ân tía thời này kia bạc ná bằng tốt bà róm trình chấm bà làm tốn bạn chạy thực tế ốc tập khóm cà phê phía nên chúng tôi cứ xúc hẹn một cột